អនាគតព្រះពុទ្ធ10ព្រះអង្គណាអនាគតព្រះពុទ្ធ10ព្រះអង្គមានន័យថាថ្ងៃអនាគតទៅណានៅថ្ងៃខាងមុខទៀតទៅញាតិញោមនៅថ្ងៃខាងមុខខែខាងមុខឆ្នាំខាងមុខដល់យូរទៀតទៅមានព្រះពុទ្ធត្រាស់ដឹងឡើងក្នុងលោក10ព្រះអង្គទៅទៀតណាញាតិញោមព្រះពុទ្ធណាព្រះពុទ្ធដែលបុគ្គលដែលនឹងត្រាស់ដឹងជាព្រះពុទ្ធក្នុងថ្ងៃអនាគតណាគឺទី1ព្រះសិអាមេត្រីណាអតីតអជិតភិក្ខុណាព្រះសិអាមេត្រីនឹងមានកម្ពស់88ហត្ថមានបច្ចុប្បន្ន80,000ឆ្នាំមានដើមខ្ទឹងជាពោធិព្រឹក្សបំពេញបារមីជាវីរយាធិកទី2ព្រះរាមណាព្រះរាមនឹងណាអនាគតព្រះពុទ្ធអង្គទី2នឹងព្រះរាមមានកម្ពស់80ហត្ថប្រជជន90,000ឆ្នាំមានដើមច័ន្ទជាពោធិព្រឹក្សបំពេញបារមីជាវីរយាធិកទី3ព្រះធម្មរាជាអតីតព្រះបាទបសេនតិកោសលណាបសេនតិកោសលក៏ប្រាថ្នាត្រាស់ដឹងជាពុទ្ធភូមិដែរកម្ពស់16ហត្ថប្រជជន50,000ឆ្នាំមានដើមខ្ទឹងជាពោធិព្រឹក្សជាវីរយាធិកដែរបំពេញបារមីជាវីរយាធិកវីរយាធិកទី4ព្រះធម្មសាមីអតីតមេរាធិរាជអ្នកមេរាធិរាជដែលលើកតបទៅលើកសេនាទៅផ្ចាញ់ព្រះអង្គពេលព្រះអង្គត្រាស់ដឹងណាញោមណាអនាគតព្រះពុទ្ធទី4ហ្នឹងគឺព្រះធម្មសាមីអតីតមេរាធិរាជកម្ពស់80ហត្ថប្រជជន100,000ឆ្នាំមានដើមរៀងជាពោធិព្រឹក្សបំពេញបារមីជាវីរយាធិកណាទី5ព្រះនិរតៈអតីតរាហូអសរិនរាហូអសរិនហ្នឹងក៏ប្រាថ្នាពុទ្ធភូមិដែរនឹងត្រាស់ដឹងជាព្រះពុទ្ធមួយព្រះអង្គក្នុងថ្ងៃអនាគតកម្ពស់120ហត្ថប្រជជន10,000ឆ្នាំមានដើមច័ន្ទជាពោធិព្រឹក្សបំពេញបារមីជាសទ្ធាធិកទី6ព្រះរាំងសីមុនីណាមានកម្ពស់60ហត្ថប្រជជន5,000ឆ្នាំមានដើមលៀបជាពោធិព្រឹក្សបំពេញបារមីជាវីរយាធិកទី6ព្រះទេវទេពអតីតសុភមេនុបដែលជាបុត្ររបស់តោតីយព្រាមមានកម្ពស់80ហត្ថមានបច្ចុប្បន្ន80,000ឆ្នាំមានដើមចម្ប៉ាជាពោធិព្រឹក្សបំពេញបារមីជាវីរយាធិកទី8ព្រះនរៈសៃហៈអតីតជាតោតីយព្រាមណាកម្ពស់60ហត្ថមានបច្ចុប្បន្ន80,000ឆ្នាំមានដើមច្រនាងជាពោធិព្រឹក្សបំពេញបារមីជាបញ្ញាធិកទី9ព្រះតេសៈអតីតដំរីណាឡាការីដំរីណាឡាការីញាតិញោមដំរីដែលបោលសម្ដៅទៅរកជន់ព្រះសម្មាសម្ពុទ្ធនឹងអនាគតក៏នឹងបានត្រាស់ជាព្រះពុទ្ធមួយព្រះអង្គដែរមានកម្ពស់ណា80ហត្ថប្រជជន80,000ឆ្នាំមានដើមជ្រៃជាពោធិព្រឹក្សបំពេញបារមីជាវីរយាធិកហើយទី10ហ្នឹងគឺព្រះសុមង្គលៈណាព្រះសុមង្គលអតីតដំរីប៉ាលិល័យដំរីប៉ាលិល័យដែលនៅក្នុងព្រៃប៉ាលិល័យកៈបំរើព្រះសម្មាសម្ពុទ្ធណា3ខែហ្នឹងញាតិញោមក៏នឹងបានត្រាស់ដឹងជាព្រះពុទ្ធមួយព្រះអង្គក្នុងថ្ងៃអនាគតដែរមានកម្ពស់80ហត្ថមានប្រជជន100,000ឆ្នាំមានដើមខ្ទឹងជាពោធិព្រឹក្សបំពេញបុណ្យបារមីជាវីរយាធិកណែអនាគតព្រះពុទ្ធមាន10ព្រះអង្គហ្នឹងហើយមាននៅក្នុងសិភើកម្រងខ្លឹមសារតបတ်គោយល់ដឹងណែញាតិញោមបានកម្មទី1របស់អាត្មាភាពមានសំណាងខ្ញុំណាកុំភ្លេចគ្រប់តរផងសូមអរព្រគុណនិងសូមអរគុណ